สุดสัปดาห์นี้ตอนนี้ยังเวิลตลอดช่วงนี้เราที่จมูกในเรื่องเพลงตีนเตบราบรานชินโมในขนมชดพิธีการสปรัมปีบรรทอเตียนในม่อนทั้งไงกรงรีจะบอกคลวนลิงจูซี่บารีบจอมพันก้าจางซึ่งงานกำบังขนมกาประกาศในรีจะองกาบรรเทคลวนเองในขนมกำเนิดบอกก่อนกอดบ้านต่างคลวนชินเนี่ยได้ตัวบ้านในอนาถปีแทนสูตัวใบจะคลวนในขวาในกรณทอก็ได้บรรใต้ในไปจมูกในนู้สำเร็จดอกมีอำนาจมั่วกับบานบรรลือลังแท้เป็นนี่เมปะบ้านบัดดอลได้ตัวหายหาไว้บานชีนในมันต้นหลุดจึงก็ตัวดำนาจังเตียนสำเร็จนี่คือชีระบอกชินโมได้บ้านประกาศปราบอาตริชินฟ้องจางได้อย่างการแท้เปอร์เซ็นต์บ่าปะต้านังปะโซนเตียทอมสำรับในอาตริบุยอ้องนิบานนู้ปะไปสายสู้ก็อาจเฟื่อบานโดยคณีได้แผนการบอกก็คือสมัยบำพรนู้คือจักรวีโลกโจตกันริชนีดำไปสำรับอาตริทำไมลิงยูซี่ได้ตัวได้ตัวสลาปีครัวทอมชีดหนังพีบจลาจรได้กำปงตะชาบแช่เนื้อไอขังกล้าวในริชนีไอนาวินกำปงแต่อูอ้อหนึ่งมันมีเยอะจังครั้งกรุงการรีบจำในพิธีหลังสาวรีดอจามวยนูลิงยูซี่บานขัดคอมสั่งหมกมอดบอกลุ่นอัคลาตเชียนในดักน้อมดอมมินเมตาท่อนหนึ่งอดอ่อนบำพรกอดบางประกอบในตึกได้ทลบกันกับดอยจินก้างตลอดตะเวนสัญญาปดอสำนองดอปจีจีบเซมลูกเจ้าเนอเละขั้นได้ดำเริเอาปรอดจำนวนถึงไล่ประกาศลุ่นจีเนบำราพร้อมเตียงบ้านสไปโรกในการสับสายจมูกนั่งบัดด้านเนการศาสนาหนึ่งดีกายเซมจางสกรรมเจริญตะพอถึงเวอร์นี่บานฝือเอากอดตัวบ้านในการขับรถสายจังกลางปีกรบประจีจีนบรรท้ายเอาไว้ขมิ้นนะมันเนี่ยนักสมาดอนุคือถึงเวอร์ดอกผูกปมพ่อดอกบ่อลิงยูซี่คือแผนการประกาศริยังกาบรรทิบคลุ้นไอในทั้งไงหลังกล่าวเรียนอยู่ไอกอดกล้องในตัวโชคในกำห้อกรบช่างได้บานการล้างในขนมกำลังเป้ในการเฟื่อกำนายตำรงจินก้างหายอังวอโรคสมออยแทนสู้ด่าตัวนักการหมดเลยรูดกวบโต้ดับเบยจิกาด่าดอกในการจุดสกุลในบัญชีเรียตูเตอร์เมื่อปีสมบอกคราวิหะโดยชี้ตรงเพิ่มประกอบดาวสกัดเมตาทัวนังพิบสุจริตดอกวังพวกปันแต่การเปิดในปีกลอยนูคือวิบานปลายคลาตัวชี้รัวสันมัตพอลในการเฟื่อกำนายตำรงเจเป้ปีสัตวอดกันลองมองเอาคลาตัวชี้บอดกรัดหนึ่งจิกาตัวเจ้ารัวก็เกิดความปรังพร้อมเตียงเหลี่ยบ้องระบ้อมันนู้รอมันนูเป้ได้ดังการเปิดนี้อาตริจินฟังตรึบานครบดันดอบแต่ดาวก็ได้ชี้จับหนึ่งตกเสาจังคลางโดยซาแต่บัตราบังคับระบอตรงตัวจีนเนี่ยวิกำเต็กในมูลแทนครื้ได้ตรงบานขึ้นค้อมก่อสร้างล่างโดยตัวใดเติมนังนู้เปรียกรูอาตริในจินกลางมิ้นจำเนื้ออย่างหมดมอมท่านูเป้ได้ปุกเกอาโจตึกขนองริทีนี้ปุกเกนังอาจะต้องตึกการอาติแตะโกนชาระบอเกบานวิ่งเหมือนกันมันเตยพิจารณาในแต่เมียนสวามัยเพชชมพูอาตริจินฟังหนึ่งกองทัพในอาตริกาปีอาตริกำปงไตและคลุ้นจางสงัดกองบ้างในตามซ้ายสลายนี่เต็มประบุได้ปุกเกมีกำลังกรุบกรอนพรุงแก่จุดดามโชคในริทีนี้ตลอดมาวิ่งเป็นใต้อุปสรรคดอกธรรมพอดนเปนึกคือเปรซ่องให้นั่งเนี่ยการศาสนาแต่หมอปีตีสการะดอกอจาตังปีตรึบานเคได้เอาจิมก้ามจางตังรังในตามภูมิครืระบบบรรดาเปรองประจาลิจวงสานุวงนังมันเตยชวนพูดดำใบตามด้านรอสกรรมพิระบบปุกเกตู้จีจังนาชินโมบางสเกยเกินท่าสตรีกับปงใต้บรรซอตกเนอจำนวนสาวดอกทอมวยโดยซาตปุกเกบางบบายในกำลังระบบคลุ้นสดางเป็นวิปริบานตนังน้มเพนเค้กมวยได้การน่าเกสังกอดวิเอาการแต่ทอมวินังการแต่สดางหายเงยสุดรงกาให้บอมพลานปะโซรันเตะเท่าไม่นางปะต้าบานเป็นชุนเนี่ยจำนี้ระบบคลุ้นเช่นถึงกลาวจรานเปย์ได้เฟื่ออ้อยเนื้อทั้งไงประรบวิธีหลังสาวเรียนกำลังกาปีในจงเฟ้นลิงจูเซียนังเตยจกสาวจังคลังจำนายจากกำลังได้เตยบ้านเป็นชุนแต่ตามด้านมันเตยจงโปรติงนูเกาะบ้านหนึ่งเตยเกเรียงมันอ้อยโจลมอสังครัวตอนเป้ไปเลี้ยในขนมปลาระเวในริจเวียงบานเลยรวมไปนู่นในช่องกระด้านในจีบซาดอกอูอ้อชินโมบานเฟื่ออ้อยกรุบคลิปจะเอาจังคลังเนื้อไปได้เนี่ยลุโดเนี่ยดำน้าเนื้อปชีโปรดสามัยจังอ้อสลับแต่พร้อมจัดขณีรถจังกงจ่อขนมเปลแต่มวยรุ่ยกระรบหาวท่าลูกเมปะการเปิดบังหายอย่าเคยท่าดับบอลนี่จังมูคือสเตอร์แต่เทเลนกร้องกับกบพร้อมดอกบอลปไปสายสู่ถึงเฮยได้บานเคยในสามกีพิบนางวินัยเด็กกูอ้อยขลายแบบนี้อัตราจินฟังมันอายตบอารมณ์มันอ้อยมีนกาปรงประจัดบานเลยตรงบ้านก็สมกอลทาชินโมหนึ่งปไปสายสู่ของปงแต่บังหายในอำนาจหนึ่งอัตโปลได้สะสมจีอัตรารุ่ยบาดแต่เฮยเคยดูชนะตีปรึกษาอัตรากับบ้านปัญจลมันทุบบรรท้อยเพียบตานเติงตุใบจีนกายนี่บานเกิดมีในรอบเหมือนชนะบอกหายก็ได้ก่อมันทลอบเมียนเนอเมปะนามันแน่ไอประกาศล้วนจีอาตรินุเทมันตัวเมื่อชินโมกับบ้านในใจเลยซ้ายดาวอันเชิญอาตริเอาจะร่วมจมูกในการบอกล้วนแถมตีพองเนื้อไปแต่พวกเวทฝืนดำน้ำแต่ดอคลองทวีในริทนีได้มีในการจิมแก้มจางตังรังชินโมบานบรรทอดักน้อมกรองระบอกกอดเอาดาโจตัวตรองแต่มาดองแต่ไว้ได้ฝืนเอาเพียบเอานู่คือแต่เฮียนได้จิมแก้มในที่กรองถึงอ้อบานน้อมคณีทัวปดจีเมื่อมันเคยปุกเกตแต่นี่โซบัญชีเอาเคยแทนอัตโปดบอกปะไปสายสู้บานปิจิริโจตัวดอกองทัพชมามอาตริบัดเตอร์เฮยเหตุการณ์นี้การได้ฝืนเอาอัต
តរិយជនហ្វឹងមានការព្រួយបារម្ភកាន់តែខ្លាំងអំពីអំណាចរបស់នៃកាយមួយនេះតែហាក់កំពុងតែចាប់ផ្ដើមមានឥទ្ធិពលលើពីតុលាការរាជវាំងទៅទៀតបន្ទាប់ពីបានចូលទៅដល់ទីក្រុងដោយសវត្ថិភាពជាមកបានផ្ដល់ថ្នាំពិសេសមួយទៅឲ្យអធិរាជជនហ្វឹងនិងទីប្រឹក្សាអធិរាជដើម្បីលាក់បាំងនៅអត្តសញ្ញាណរបស់ពួកគេបន្ទាប់មកក៏បានសម្រេចចិត្តធ្វើដំណើរឆ្ពោះទៅកាន់រាជវាំងផ្ទាល់ហើយឡើងទៅកាន់អាសនៈមេឃាដើម្បីទស្សនាទស្សនវិជ្ជាដែលលីងយូស៊ីកំពុងតែធ្វើការបូជាដល់ឋានសួគ៌និងឡើងសោយរាជបល្ល័ង្កនៅពេលនោះលីងយូស៊ីកំពុងតែគ្រងក្នុងសម្លៀកបំពាក់ជាអធិរាជយ៉ាងពេញយសនិងអង្គុយនៅលើបល្ល័ង្កនៅខាងក្នុងនៃសំណាក់ Golden Lawn ដោយមាននៅព្រះអង្គមួយអង្គនិងអ្នកកាន់សាសនាតាវម្នាក់ឈរការពារនៅពីក្រោយខ្នងរបស់គាត់គ្រប់មន្ត្រីស៊ីវិលនិងយោធាបេសកជនការទូតបរទេសនិងមេដឹកនាំនៃនិកាយផ្សេងៗសិតសឹងតែលោកចង្កងនិងស្រែកសាទរចំពោះរូបគាត់ពិធីឡើងក្រុងរាជនេះបានបន្តរហូតដល់ជិតថ្ងៃត្រង់ដោយគ្មាននរណាម្នាក់ដឹងទាល់តែសោះថាឈិនម៉ូនិងក្រុមអ្នកភក្តីភាពចំពោះអតីតអធិរាជបានបញ្ជ្រាបចូលមកដល់ខាងក្នុងនៃរាជធានីយ៉ាងស្ងាត់កំបាំងបាត់ទៅហើយក្រោយពីបញ្ចប់នៅពិធីនៅក្នុងសំណាក់ Golden Lawn រួចរាល់លីងយូស៊ីបានដឹកនាំនៅក្រុមមន្ត្រីដែលបានជួបជុំគ្នាឆ្ពោះទៅកាន់ទីសក្ការៈមេឃាដើម្បីធ្វើការបូជាគាត់អាចសង្កេតឃើញព្រះសង្ឃហើយនិងអ្នកកាន់សាសនាតាវជាច្រើនដែលក្រុងនៅសម្លៀកបំពាក់ជាមន្ត្រីរាជការដើរនៅក្នុងក្បួនលំហែវិធីនោះព្រោះតែមន្ត្រីពាក់កណ្ដាលនៃតុលាការរាជវាំងត្រូវបានជំនួសតំណែងដោយសមាជិកនៃបក្សសូរន្ទះធំនិងបកតាវអស់ទៅហើយចំណែកឯមន្ត្រីសំខាន់ៗដែលនៅស្មោះត្រង់នឹងអធិរាជជៀនហ្វឹងត្រូវបានបង្ខំឲ្យលាលែងពីតំណែងត្រូវឃុំឃាំងនៅក្នុងផ្ទះឬត្រូវបោះចូលទៅក្នុងគុកអធិរាជដើម្បីការពារកុំឲ្យពួកគេអាចប្រមូលនៅកងទ័ពមកតទល់បាននៅលើអាសនៈមេឃាលីងជូស៊ីបានលុតជង្គង់តាមលំដាប់លំដោយដើម្បីទទួលនៅរាជបញ្ជាពីរូឡៃហើយនិងបកតាវបញ្ជាទាំងនោះបានថ្កោលទោសលើអធិរាជជៀនហ្វឹងហើយបានណែនាំអធិរាជថ្មីឲ្យមើលថែប្រជារាស្ត្រព្រមទាំងទាមទារឲ្យបញ្ឈប់ការធ្វើកំណែតម្រង់ជាបន្ទាន់ប៉ុន្តែនៅខណៈពេលដែលលីងយូស៊ីកំពុងតែរៀបចំខ្លួនប្រកាសនៅរាជអង្គការបន្ទាបខ្លួនឯងស្រាប់តែមានសម្លេងមួយបានឮឡើងយ៉ាងកងរំពងថាមេបកនៃបកបិស័យសួរដែលជាព្រះគ្រូពិសិដ្ឋនេះបានមកដល់ដោយផ្ទាល់ដើម្បីបកលរាជបញ្ជាសូមព្រះអង្គទ្រង់ទទួលនៅរាជបញ្ជានៅក្រោមខ្សែភ្នែកដ៏ស្រឡាងកាយរបស់មនុស្សគ្រប់គ្នាឈិនម៉ូបានបោះជំហានចូលមកក្បែរជាមួយនឹងអធិរាជជៀនហ្វឹងទីប្រឹក្សាជាតិនៃយៀនកាងនិងភរិយារបស់ទីប្រឹក្សាគាត់ក៏បានប្រកាសយ៉ាងច្បាស់ៗថាបកបិស័យសួរក៏ជាទីសក្ការៈដ៏អស្ចារ្យមួយផងដែររូឡៃនិងមេបកតាមិនបានបង្ហាញខ្លួនដោយផ្ទាល់ទេតែលឹងយូស៊ីនៅតែលុតជង្គង់ដើម្បីទទួលនៅបញ្ជារបស់ពួកគេលុះទម្រាំពេលនេះមេបកនៃបកបិស័យសួរបានមកដល់ដោយផ្ទាល់ទៅហើយដូច្នេះលឹងយូស៊ីកាន់តែមានហេតុផលដែលត្រូវតែលុតជង្គង់ដើម្បីស្វាគមន៍ទទួលយកនៅរាជបញ្ជារបស់គាត់ភ្លាមៗនោះក្រុមអ្នកជំនាញដែលនៅស្មោះត្រង់នឹងអធិរាជថ្មីបានបញ្ញាបញ្ញាលចេញមករៀបរៀងប៉ុន្តែទងដ៏ធំសម្បើមមួយហើយមួយទៀតបានលេចឡើងនៅក្បែរឈិនម៉ូជាបន្តបន្ទាប់មេបកចាស់ទុំអ្នកការពារស្ដេចមេឃីហើយនឹងមេទ័ពនៃបកបិស័យសួរក៏បានបង្ហាញខ្លួនឡើងយ៉ាងប្រុងប្រៀនរំពេលដែលតុងសញ្ញាបានបកបោវិប្រហាសាកសពដែលគ្មានក្បាលក៏ត្រូវបន្សល់ទុកនៅលើដីសូម្បីតែព្រះរាជយាដែលទៅតែប៉ុនប៉ងវិប្រហាដោយលួចឆ្មក់ក៏ត្រូវបានសម្លាប់ចោលភ្លាមៗនៅនឹងកន្លែងផងដែរដោយប្រឈមមុខនឹងកម្លាំងដ៏គួរឲ្យរន្ធត់នៃទីសក្ការៈកំពូលនៃផ្លូវបិសាចបែបនេះគ្មានបេសកជនបរទេសឬក៏មេដឹកនាំនៃកាយណាហ៊ានកំរើកខ្លួនឡើយនៅពេលដែលឈិនម៉ូចាប់ផ្ដើមបោះជំហានឡើងលើចិន្តាថ្មទាំង999កាំព្រះសង្ឃនៃបក្សសូរន្ទះធំហើយនិងអ្នកកាន់សាសនាតាវបានព្រមព្រៀងគ្នាដល់សម្លៀកបំពាក់មន្ត្រីតុលាការរបស់ពួកគេចេញដើម្បីត្រៀមខ្លួនបង្ក្រាបបិសាចនិងកម្ចាត់ពួកអារ្យឆ្លើយតបនឹងសកម្មភាពនេះទងសញ្ញាជាង300របស់បព្វបិសាចសួរក៏បានលេចឡើងភ្លាមៗម្ចាស់សំណាក់360រួមជាមួយនឹងប្រជាអ្នកការពារស្ដេចមេឃីហើយនិងមេទ័ពដ៏អស្ចារ្យទាំង8បានវាសម្រុកចូលទៅក្នុងសមរភូមិយ៉ាងកក្រៅមេឃនិងដីហាក់ដូចជាកំពុងតែញ័ររំជួយវិមានរាជវាំងចាប់ផ្ដើមដួលរលំហើយទីក្រុងអធិរាជទាំងមូលត្រូវបានធ្លាក់ទៅក្នុងភាពវឹកវរយ៉ាងខ្លាំងក្នុងពេលដំណើរគ្នានោះគ្រួសារដែលមានឥទ្ធិពលនៅទូទាំងរាជធានីក៏បានក្រោកឈរឡើងបះបោរព្រះសង្ឃនិងអ្នកកាន់សាសនាតាវដែលត្រូវបានចាត់តាំងឲ្យមកតាមដានភូមិគ្រឹះរបស់ពួកគេក៏ត្រូវបានឡោមព័ទ្ធនិងសម្លាប់ចោលគ្មានសល់ចំណែកឯមេទ័ពកំពូលយុទ្ធសាស្ត្រមេឃាឈិនជៀនហើយនឹងរៀមច្បងយូជីនជីនិងមន្ត្រីសំខាន់ៗផ្សេងទៀតក៏ត្រូវបានរំដោះចេញពីគុកអធិរាជដោយសមាជិកនៃបព្វបិសាចសួរផងដែរទុកវ័យក៏បានបង្ហាញខ្លួនឡើងនៅខាងក្រោមនៃអាសនៈមេឃាជាមួយនឹងសម្លៀកបំពាក់ពីដែកពេញលក្ខណៈដែលរូបរាងដ៏អស្ចារ្យរបស់លោកបានធ្វើឲ្យក្រុមបះបោរមានការភ័យខ្លាចយ៉ាងខ្លាំងដែលឃើញស្ថានភាពកំពុងតែប្រែប្រួលផ្ទុយពីការរំពឹងទុកលឹងយូស៊ីបានស្រែកបញ្ជាយ៉ាងខ្លាំងៗថានេះគឺជាអធិរាជពិតប្រាកដហើយបានបញ្ជាឲ្យមន្ត្រីទាំងអស់ប្រឆាំងនឹងផ្លូវបិសាចប៉ុន្តែនៅពេលនោះអធិរាជជិនហ្វឹងនិងទីប្រឹក្សាអធិ
ធរិកនៃជីនកាងបានលេបថ្នាំបន្សាបរបស់ជីនម៉ូដើម្បីស្ដាររូបរាងដើមរបស់ពួកគេឡើងវិញហើយបានបង្ហាញខ្លួនជាសាធារណៈឲ្យគ្រប់គ្នាបានឃើញយ៉ាងច្បាស់គ្រាន់តែមន្ត្រីស៊ីវិលនិងយោធាបានឃើញថាអតីតអធិរាជអានឹងទីប្រឹក្សាអធិរាជនៅមានជីវិតនៅឡើយពួកគេទាំងអស់គ្នាក៏បានទម្លាក់ខ្លួនលុតចង្កងចុះភ្លាមលីងយូស៊ីហាក់ដូចជាចង់ក្អួតទៅហើយគាត់បានប្រែក្លាយខ្លួនទៅជានាគមួយក្បាលហើយប៉ុនប៉ងហោរត់គេចខ្លួនប៉ុន្តែមេទ័ពដ៏អស្ចារ្យទាំង8បានចាប់ខ្លួនយ៉ាងលឿនហើយចាប់អូសត្រឡប់មកវិញដែលបង្ខំឲ្យលុតចង្កងនៅចំកណ្ដាលនៃអាសនៈមេឃានោះភ្លាមអធិរាជជីនហ្វឹងបានបញ្ជាឲ្យក្រុមមន្ត្រីនិងឆ្មាំអធិរាជចុះបង្ក្រាបការបបោនេះឲ្យបានឆាប់រហ័សព្រមទាំងត្រូវកម្ចាត់ចោលនៅកម្លាំងនៃបកសូរន្ទះធំនិងបកតាវឲ្យចោលល្អនៅកណ្ដាលសមរភូមិដ៏សាហាវនេះឈិនម៉ូបានដើររំដងទៅរកលីងយូស៊ីរួចបានបង្ហាញអំពីគោលបំណងពិតប្រាកដរបស់គាត់ក៏មិនបានធ្វើរឿងទាំងអស់នេះដើម្បីជួយអ្នកអធិរាជជីនហ្វឹងឲ្យដណ្ដើមរាជបល្ល័ង្កត្រឡប់មកវិញនោះទេប៉ុន្តែគឺដើម្បីសងសឹកឲ្យស្ដេចមេឃាឈៀនហើយនឹងស្ដេចមេឃាលូរបស់បកបិសាយស៊ូទៅវិញទេដោយមិនទុកឱកាសឲ្យលីងយូស៊ីសុំនៅក្តីមេត្តាបានសំបីតែមួយម៉ាត់ឈិនម៉ូបានដកនៅដាវអ្នកការពារសើប្អូនរបស់គាត់ចេញមករួចកាត់ក្បាលលីងយូស៊ីយ៉ាងលឿនចេញពីកមុនពេលដែលអធិរាជជីនហ្វឹងនិងទីប្រឹក្សាជាតិចូលមកដល់ទៅទៀតឈិនម៉ូឈរយ៉ាងស្ងៀមស្ងាត់ឬក៏លាស់ឈាមចេញពីមុខដៃរបស់គាត់ហើយបញ្ចូលវាចូលទៅក្នុងស្រោមវិញយ៉ាងសាមញ្ញរូបភាពដ៏ត្រជាក់ល្ហឹមនិងគ្មានក្តីមេត្តារបស់យុវជននេះបានធ្វើឲ្យសូម្បីតែអធិរាជជីនហ្វឹងក៏ត្រូវញ័ររន្ធត់និងមានការប្រុងប្រយ័ត្នខ្ពស់ចំពោះរូបគាត់ផងដែរមិនយូរប៉ុន្មានសមរភូមិក៏ត្រូវបានបញ្ចប់ព្រះសង្ឃនិងអ្នកកាន់សាសនាតាវភាគច្រើនដែលបានចូលរួមក្នុងការបោះបោសុទ្ធតែត្រូវបាត់បង់ជីវិតឈាមបានហូរស្រកចុះពីកំពូលនៃអាសនៈមេឃាជ្រលក់កាមចិនដាវថ្មទាំង999ឲ្យប្រែទៅជាពណ៌ក្រហមឆ្អៅនៅកណ្ដាលសមុទ្រឈាមនោះមន្ត្រីស៊ីវិលនិងយោធាបេសកជនបរទេសនិងមេដឹកនាំនៃគ្រួសារមានឥទ្ធិពលព្រមទាំងមេដឹកនាំនៃកាយនានាបានព្រមចិត្តគ្នាលុតចង្កងនិងស្រែកសាទរចំពោះអធិរាជជីនហ្វឹងចូលនៅកម្មចិនដាវខ្ពស់ជាងគេបង្អស់អធិរាជជីនហ្វឹងបានទទួលនឹងការគោរពពីពួកគេហើយប្រកាសដណ្ដើមយករាជបល្ល័ង្ករបស់ទ្រង់ត្រឡប់មកវិញជាផ្លូវការប៉ុន្តែនៅពីក្រោយខ្នងរបស់ទ្រង់ឈិនម៉ូហើយនឹងមេទ័ពដ៏អស្ចារ្យទាំង8នៅតែបន្តឈរយ៉ាងម៉ឺងម៉ាត់ដែលមិនបង្ហាញអំពីសញ្ញានៃការលុតចង្កងទាល់តែសោះឃើញបែបនេះភេទជាតិរបស់ទីប្រឹក្សាជាតិមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះនេះគឺថាឈិនម៉ូបានបង្ហាញសមត្ថភាពរបស់គាត់ច្រើនពេកដែលអាចធ្វើឲ្យអធិរាជមានការសង្ស័យនិងមិនទុកចិត្តប៉ុន្តែទីប្រឹក្សាអធិរាជនៃវិជាជាតិជីនកាងបែរជាមានគំនិតផ្សេងទៅវិញចំពោះឈិនម៉ូទាំងការរៀបចំនៅជីនកាងនិងការសម្លាប់ព្រះរាជាជាតិនេះគ្រាន់តែជាផ្នែកមួយនៃការហ្វឹកហាត់របស់គេតែប៉ុណ្ណោះលើសពីនេះទៅទៀតនឹងមានសញ្ញាជាច្រើនទៀតដែលអធិរាជចាំបាច់ត្រូវតែពឹងផ្អែកលើរូបគាត់ទោះបីជាការបះបោរនេះបានធ្វើឲ្យរង្គោះរង្គើតុលាការរាជវាំងនិងបានឆក់យកនៅជីវិតមនុស្សរាប់មិនអស់ក៏ដោយក៏សិភពប្រវត្តិសាស្ត្រប្រហែលជានឹងកត់ត្រាពីព្រឹត្តិការណ៍នេះត្រឹមតែមួយប្រយោគខ្លីប៉ុណ្ណោះព្រះអង្គម្ចាស់រាជាជាតិយូស៊ីបានរៀបចំការបះបោរនឹងត្រូវបានប្រហារជីវិតរីឯការពិតអំពីការលូកដៃរបស់បបិសាយស៊ូនឹងត្រូវបានលាក់បាំងចិត្តឈឹងដែលនៅសេសសល់ត្រឹមតែពាក្យចាំបារាមតាមស្រុកភូមិដែលគ្មាននរណាម្នាក់អាចបញ្ជាក់អំពីភាពត្រឹមត្រូវរបស់វាបានឡើយបន្ទាប់ពីដណ្ដើមបាននៅអំណាចត្រឡប់មកវិញហើយអធិរាជជីនហ្វឹងបានចាប់ផ្ដើមយុទ្ធនាការបោះសម្អាតបង្ហូរជាមួយទ្រព្យសម្បត្តិរបស់មន្ត្រីដែលគ្រប់គ្រងនៅរាជជាតិត្រូវបានរឹបអូសហើយតកូលរបស់ពួកគេក៏ត្រូវបានសម្លាប់ផ្ដាច់ពូជចំណែកឯព្រះសង្ឃនៃបកសូរន្ទះធំនិងអ្នកកាន់សាសនាតាវនៃបកតាវតែបានចូលរួមបះបោរនេះក៏ត្រូវបានគេយកទៅប្រហារជីវិតជាបន្តបន្ទាប់ការប្រហារជីវិតទាំងនេះបានអូសបន្លាយពេលជិត1ខែពេញកំឡុងពេលនៃការបោះសម្អាតសមរភូមិតុលាការរាជវាំងបានរកឃើញថាក្បាលរបស់លីងយូស៊ីបានបាត់ទៅហើយប៉ុន្តែអធិរាជជីនហ្វឹងបដិសេធមិនព្រមចេញបញ្ជាឲ្យមានការស៊ើបអង្កេតឲ្យបានបត់ចោតនោះទេទ្រង់បានលុបឈ្មោះបុត្រាដែលក្បត់រាជបល្ល័ង្កនេះចេញពីបញ្ជីនៃវង្សាវតារនិងប្រាសាទដូនតាទាំងអស់ព្រមទាំងបានកាត់បន្ថយឋានៈមេដាបង្កើតរបស់លីងយូស៊ីដែលបានស្លាប់ទៅហើយពីឋានៈជាអរិទ្ធិនីមកត្រឹមតែជាស្នំឯកប៉ុណ្ណោះនៅទីបំផុតអធិរាជជីនហ្វឹងក៏ចាប់ផ្ដើមស្ដារតុលាការរាជវាំងឡើងវិញទ្រង់បានដំឡើងឋានៈអ្នកដល់អ្នកប្រាជ្ញវ័យក្មេងនិងបានជ្រើសរើសនៅបុគ្គលដែលមានទេពកោសល្យពីក្នុងជួរកងទ័ពនិងក្រសួងនានាដើម្បីមកបំពេញមុខតំណែងដែលកំពុងតែទំនេរមិនយូរប៉ុន្មានទ្រង់ក៏បានកោះហៅនៅព្រះអង្គម្ចាស់ទី2លីងយូស៊ូឲ្យត្រឡប់ពីតំបន់ព្រំដែនវិញហើយបានតែងតាំងព្រះអង្គឲ្យក្លាយទៅជារាជជាតិព្រមទាំងបានបកគលនៅអំណាចឲ្យធ្វើជារាជានុសិទ្ធដើម្បីគ្រប់គ្រងនិងដឹកនាំនៃកិច្ចការរដ្ឋផងដែរ